ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកធ្វើជាវីដេអូខ្លីៗអំពីចាភពផែនដីអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាប្រហែលជាឆ្ងល់ហើយដែលយើងរស់នៅលើភពផែនដីទាំងអស់គ្នាណាតើបងប្អូនទាំងអស់គ្នាមានដែលឆ្ងល់ថាជម្រៅនៃផែនដីដែលយើងឈប់ពីលើទៅខាងក្នុងនោះមានអ្វីកើតឡើងខ្លាំងអញ្ចឹងថ្ងៃនេះមកធ្វើវីដេអូស្រាយចម្ងល់បងប្អូនទាំងអស់គ្នាចាអញ្ចឹងនៅក្នុងផែនដីរបស់យើងគឺមាន3ទម្រង់ឬក៏3ស្រទាប់ធំចាបងប្អូនទី1នោះគឺចាជាស្រទាប់ខាងលើដែលគេហៅថាសម្បកឬស្រទាប់ផែនដីចាទី2នោះគឺចាជាម៉ុងតូផែនដីចាម៉ុងតូផែនដីគឺមានកម្ដៅខ្លាំងណាស់បងប្អូនហើយទី3នោះគឺជា snow របស់ផែនដីចា snow របស់ផែនដីគឺយើងមានពីរគឺ snow ក្នុងនិង snow ក្រៅដែលមានសីតុណ្ហភាពខុសៗគ្នាណាបងប្អូនចាអញ្ចឹងក៏បងប្អូនលែងឆ្ងល់ទៀតដែរថានៅក្នុងផែនដីមានអីខ្លះគឺមានផ្ទៃពណ៌ខៀវគឺជាស្រទាប់ឬសម្បកផែនដីដែលមានកម្រាស់ឬក៏ជម្រៅចាពី0ទៅ100គីឡូម៉ែត្រចាផ្នែកទី2ម៉ុងតូគឺ2900គីឡូម៉ែត្រផ្នែកទី3ហៅថា snow បងប្អូនគឺមានជម្រៅ5100គីឡូម៉ែត្រអញ្ចឹងបងប្អូនអាចយល់ដឹងបានខ្លះពីភពផែនដីរបស់យើងចាបងប្អូនអញ្ចឹងចំណេះដឹងដែលខ្ញុំចែករំលែកខ្លីៗបើបងប្អូនពេញចិត្តសូមបងប្អូនជួយ share ចាបន្តនិងចែករំលែកវីដេអូខ្លីៗងាយស្រួលក្នុងការយល់ចែករំលែកដល់បងប្អូនទាំងអស់គ្នាចាជាចំណេះដឹងដែលយើងអាចយល់ដឹងអំពីផែនដីដែលយើងរស់នៅរាល់ថ្ងៃចាគឺមាន3ស្រទាប់ឬ3ទម្រង់ធំទី1គឺសម្បកខាងលើទី2ម៉ុងតូចាទី3នឹង snow ដែល snow មានសីតុណ្ហភាពក្តៅណាស់បងប្អូនគឺដល់ទៅ5000អង្សាសេណាបងប្អូនសីតុណ្ហភាពបែបនេះគឺក្តៅសម្រាប់ចាភពផែនដីខ្លាំងណាស់អញ្ចឹងភពផែនដីមានលក្ខណៈប្រែប្រួលអីដោយសារតែកម្ដៅនៅលើភពផែនដីនឹងធ្វើឲ្យពួកយើងនឹងរស់នៅលើផ្ទៃផែនដីក៏មានការលំបាកនឹងចាពិបាកក្នុងការរស់នៅដែរចាអរគុណបងប្អូន